ចាអរគុណច្រើនសូមជម្រាបសួរទាំងអស់គ្នា Oh that's the important ខ្ញុំសូមអញ្ជើញអស់លោកស្រីទាំងអស់លើកដៃបើសិនជាទាំងអស់គ្នាយល់ព្រមថាភាពបរាជ័យគឺជាការងារដ៏សំខាន់សម្រាប់ life journey របស់យើងចាអូច្រើនមែនតើណាប្រហែលជា 75% នៃអ្នកចូលរួមនៅក្នុងបន្ទប់នេះគឺលើកដៃហើយយល់ព្រមទៅថាវាជារឿងដែលសំខាន់ចា back slide សម្រាប់ខ្ញុំតាមរយៈបទពិសោធន៍ដែលខ្ញុំបានធ្វើការជាមួយនឹងអង្គការអន្តរជាតិក៏ដូចដែលបានសហការជាមួយនឹងដៃគូរដ្ឋាភិបាលក៏ដូចជា private sectors ហើយបទពិសោធន៍ទាំង lain ដែលយើងបានរៀនមកគឺ inform ខ្ញុំថា failure គឺជា strategic evidence មានន័យថាភាពបរាជ័យគឺជាភស្តុតាងឬក៏ជាអំណះអំណាងប្រកបដោយយុទ្ធសាស្ត្រហើយក៏ជាគេហៅថាផ្លូវនាំយើងឲ្យទៅកាន់ភាពជោគជ័យផងដែរចានៅក្នុងឆ្នាំ 2008 គឺខ្ញុំបានចាប់ផ្ដើមធ្វើការជា SVCC specialist នៅក្នុងគម្រោងគ្រុនចាញ់ដែលទទួលមូលនិធិពី USAID ហើយពេលហ្នឹងខ្ញុំមានតួនាទីជា BCC specialist ហើយពេលហ្នឹងគឺនៅក្នុងឆ្នាំ 2008 មួយគត់ករណីគ្រុនចាញ់នៅក្នុងស្រុកខ្មែរគឺមានច្រើនជាង 112,000 ចាក្នុងមួយឆ្នាំហើយនៅក្នុងឆ្នាំ 2018 នឹងទៀតសោតគឺមានអ្នកស្លាប់ដោយសារជំងឺគ្រុនចាញ់ចំនួន 241 ករណីចាហើយប្រជាជនចំណាក់ស្រុកនិងប្រជាជនចល័តត្រូវបានរកឃើញថាជាជនដែលប្រឈមខ្ពស់ទៅនឹងការឆ្លងជំងឺគ្រុនចាញ់ចាអញ្ចឹងក្រុមការងារហើយក្នុងនាមខ្ញុំជា BCC specialist យើង struggling like how to reach those people because it's not វាមិនមែនជារឿងងាយស្រួលទេនៅក្នុងការដែលយើងចង់ជួបប្រជាជននិងប្រជាជនចំណាក់ស្រុកទាំងអស់នោះព្រោះអី movement គេថាចលនាចល័តទីរបស់គាត់នឹងគឺរស់រវើកមែនតើចាអញ្ចឹងយើងបានសម្រេចចិត្តយើងធ្វើការពិភាក្សាជាមួយនឹងដៃគូរដ្ឋាភិបាលរបស់យើងដែលមានមជ្ឈមណ្ឌលជាតិប្រយុទ្ធនឹងជំងឺគ្រុនចាញ់ធ្វើការវាយតម្លៃមួយណា informative assessment គឺនៅក្នុងឆ្នាំ 2008 ដើម្បីស្វែងយល់បន្ថែមឲ្យកាន់តែច្បាស់ថាតើយើងធ្វើយ៉ាងម៉េចដើម្បីយើងអាចជួបជាមួយនឹងប្រជាជនចំណាក់ស្រុកនិងចល័តទាំងអស់នោះបានចាអញ្ចឹងតាមរយៈ assessment formative assessment finding របស់យើងគឺបានយើងរកឃើញថាប្រជាជនចំណាក់ស្រុកឬក៏ប្រជាជនចល័តទាំងអស់នោះភាគច្រើនគឺគាត់ប្រើតាក់ស៊ីទាំងអស់គ្នាស្គាល់តាក់ស៊ីណាចាតាក់ស៊ីគឺជាមធ្យោបាយធ្វើដំណើរពេលដែលគាត់ចល័តពីតំបន់ដែលគាត់មិនមានគ្រុនចាញ់ឬក៏មានគ្រុនចាញ់ទាបទៅកាន់តំបន់ដែលមានគ្រុនចាញ់ខ្ពស់ចាគឺក្នុងគោលបំណងរកការងារធ្វើជាកម្មករនៅក្នុងចំការពោតធ្វើជាកម្មករដកដំឡូងមីអីចឹងទៅណាចានេះជាមូលហេតុដែលថា why taxi driver in malaria អូខេយើងបានធ្វើការសាកល្បងគម្រោងនឹងដំបូងបំផុតគឺនៅក្នុងខេត្តបាត់ដំបងដែលមាន taxi driver ចំនួន 50 នាក់គាត់ចូលរួមជាមួយសកម្មភាពរបស់យើងហើយយើងបាន train ពួកគាត់ឲ្យคล้ายបណ្ដោះបណ្ដាគាត់ឲ្យคล้ายទៅជាអ្នកអប់រំសុខភាពរឿងគ្រុនចាញ់ដែលមានសារអប់រំខ្លីៗសំខាន់ទាក់ទងទៅនឹងការបង្ការស្វែងរកសេវាព្យាបាលចាហើយត្រូវធ្វើយ៉ាងម៉េចដើម្បីព្យាបាលនឹងឲ្យមានប្រសិទ្ធភាពចាបន្ថែមពីការអប់រំដែលយើងឲ្យគាត់ធ្វើតាមរយៈការប្រស្រ័យតាក់ទងតាមរយៈអន្តរបុគ្គលហ្នឹងគឺយើងឲ្យគាត់ជួយចែកសម្ភារៈអប់រំរបស់យើងដូចជាស្លឹកបត់ដែលយើងហៅថា leaflet ហើយយើងក៏បានមានជា sticker ដែលយើង print ជាមួយនឹងសារខ្លីៗហ្នឹងបិទនៅលើឡានរបស់គាត់ដែរចាគម្រោងនេះត្រូវបានសកម្មភាពនេះត្រូវបានពង្រីកនៅពេលដែលយើងបានទទួលគម្រោងថ្មីមួយទៀតពី USAID យើងហៅថាគម្រោង CAP Malaria Control and Prevention of Malaria ពេលនោះជាគម្រោង regional ដែលយើងធ្វើនៅ3ប្រទេសខ្មែរថៃភូមាចាហើយគម្រោងការអប់រំតាមរយៈ taxi driver ហ្នឹងគឺបានពង្រីកពីខេត្តបាត់ដំបងមកដល់ខេត្តពោធិ៍សាត់ដែលចំនួន taxi driver យើងបានកើនឡើងទៅដល់150ចាពេលនោះចានៅក្នុងឆ្នាំ 2015 យើងចង់ដឹងថាតើអ្វីដែលយើងបានធ្វើនឹង
បានទទួលផលយ៉ាងដូចម្ដេចខ្លះតើគាត់មាន impact ទៅលើការផ្លាស់ប្ដូររបស់ប្រជាជនចល័តរបស់យើងដែលគាត់ជាអ្នកប្រឈមនឹងគ្រុនចាញ់ដែរអត់ចាអញ្ចឹងយើងបានធ្វើ evaluation មួយដោយយើងប្រើមេតូតរបស់យើងគេហៅថា mystery passenger យើងបង្កើតឲ្យមានអ្នកដំណើរគេហៅថាបន្លំដើម្បីឲ្យគាត់ជិះតាក់ស៊ីរបស់យើងដែលយើងបាន trainer ហើយគឺពេលដែលលទ្ធផលចេញមក finding ពី assessment នឹង evaluation នឹងគឺជា finding មួយដែល shock ខ្ញុំមែនតើដែលអស់លោកស្រីបានឃើញហើយថាមានតែសម្បកទៅក្រោយវិញមានតែ 20% គត់ក្នុងចំណោម taxi driver ដែលយើងបានបណ្ដោះបណ្ដាគាត់ផ្ដល់សារអប់រំតាមរយៈប្រស្រ័យតាក់ទង interpersonal communication ហ្នឹងទៅកាន់អ្នកដំណើររបស់គាត់ចាអញ្ចឹងក្នុងនាមខ្ញុំជាអ្នកអនុវត្តគម្រោងគឺខ្ញុំមានការ shock ហ្មងខ្ញុំ sad ហ្មងជាមួយនឹង result ហ្នឹងប៉ុន្តែ I will show you in the next slide how I deal with those challenges of failure ប៉ុន្តែខ្ញុំក៏បានកលេចទៅមើល element ផ្សេងទៀតតាក់ទងទៅនឹងសកម្មភាពនឹងដែរថ្មីត្បិតតែ very low percentage of taxi driver provide interpersonal communication to the passenger but យើងមើលថាមាន 61% of them ដែលគាត់ចែកសម្ភារៈអប់រំដូចជា leaflet ដែលយើងបានផ្ដល់ឲ្យគាត់ហ្នឹងទៅដល់អ្នកដែលប្រជាជនចល័តជាអ្នកដំណើររបស់គាត់ចាថាតើពេលដែលខ្ញុំឃើញ result ហ្នឹងដូចខ្ញុំបាននិយាយអញ្ចឹងថាខ្ញុំ deal ជាមួយនឹង challenge ហ្នឹងវាមិនទីមួយដំបូងឡើយគឺខ្ញុំ feeling sad ខ្ញុំអត់ពេញចិត្តនឹង result ហ្នឹងទេព្រោះខ្ញុំ strongly expect ថាការងារមួយនឹងជោគជ័យចាប៉ុន្តែដោយសារឃើញតែ 20% បែបអញ្ចឹងប៉ុន្តែក្រោយមកខ្ញុំក៏គិតថា result ហ្នឹងគឺមិនមែន represent តែខ្លួនឯងឬក៏ខ្ញុំ take in charge តែរឿងម្នាក់ឯងទៅលើរឿងហ្នឹងទេវាជា collective effort សូម្បីតែយើងអនុវត្តសម្រាប់ថាអនុវត្តការងារអប់រំតាមរយៈ taxi driver ហ្នឹងក៏ជា collective decision ដែរចាអញ្ចឹងយើងកុំ take វា personally ទី2ទៀតយើងរៀនឲ្យវិភាគពីភាពបរាជ័យរបស់យើងហ្នឹងថាតើយើងទាំងអស់ហ្នឹងមកទាំងមូលនៃសកម្មភាពរបស់យើងហ្នឹងវាពិតជាបរាជ័យទាំងស្រុងឬក៏មានចំណុចណាដែលជោគជ័យដែលយើងអាច learn បានចាហើយយើងត្រូវ adapt ត្រូវ modify strategy របស់យើងទៅលើដោយផ្អែកទៅលើលទ្ធផលដែលយើងរកឃើញនៅពេលដែលយើងធ្វើ evaluation ហ្នឹងចាហើយក៏យើងត្រូវគិតថាតើយើងត្រូវតែបន្តចំណាយ resource ធនធានរបស់យើងហ្នឹងនៅក្នុងការងារហ្នឹងមួយទៀតឬក៏យើង shift resource របស់យើងហើយយើង consider priority អីផ្សេងទៀតចាដើម្បីប្រើ resource ឲ្យមានប្រសិទ្ធភាពចាពេលហ្នឹងពេលដែលយើងធ្វើ evaluation ហើយយើងក៏មានចំណុចមួយចំនួនដែលយើង learn ពីការងាររបស់យើងនឹងដែរយើងឃើញថាហេតុអីបានជាយើង make a question ថាហេតុអីបានជា taxi driver គាត់អត់ provide interpersonal communication during his driving ចាអញ្ចឹងទីមួយយើងរកឃើញថានៅក្នុងតាក់ស៊ីជាទូទៅវាមិនមែនជា comfortable place ដែលគាត់ត្រូវទៅជែកហើយផ្ដល់សារទៅដល់អ្នកដំណើររបស់គាត់ទេព្រោះទីមួយគាត់ pay attention ទៅលើ road safety គាត់ខ្លាចគ្រោះថ្នាក់ចរាចរណ៍អីចឹងទី2ទៀតនៅក្នុងតាក់ស៊ីគឺមានអ្នកដំណើរច្រើនដែលទៅជែកអញ្ចឹងវាអត់ not comfortable place to provide education ហើយវាអាចតាក់ទងនឹងទៅនឹង low commitment របស់ taxi driver ដែរហើយនឹងតាក់ទងទៅនឹង way របស់យើងដែលយើងជាអ្នកអនុវត្តហ្នឹងថាតើយើង motivate គាត់ enough អត់ចាហើយតាក់ទងនឹងយើងក៏រកឃើញថាដើម្បីសម្របសម្រួលទូនីតិរបស់គាត់នឹងឲ្យកាន់តែមានប្រសិទ្ធភាពបន្ថែមលើសពីការអប់រំយើងគួរតែបន្ថែម tool ឲ្យគាត់ដូចជាការចែកមុងមានន័យថាឲ្យគាត់ជួយចែកមុងទៅដល់ប្រជាជនចំណាក់ស្រុកហ្នឹងដើម្បីថាពេលផ្ដល់សារអប់រំពីរឿងគេងក្នុងមុងដើម្បីការពារកូនចាញ់ហើយគាត់ទទួលមុងបានតែម្ដងចាអញ្ចឹងសម្រាប់ខ្ញុំបែរទៅលើ failure ឬក៏ challenge ដែលខ្ញុំ face ហ្នឹងខ្ញុំបានវិភាគឲ្យគិតថាបើសិនជាខ្ញុំអត់ជួប failure ហ្នឹងទេខ្ញុំអត់ដឹងថាអ្វីដែលខ្ញុំត្រូវតែ improve ទេហើយក៏អត់ដឹងថាតើខ្ញុំត្រូវ improve ពីកន្លែងណាទៅដែរណាចាហើយមួយទៀតក៏វាមានសារៈសំខាន់ដែលខ្ញុំ learn ដែរថាក្រៅពីអ្វីដែលខ្ញុំត្រូវ improve កន្លែងណាដែលខ្ញុំត្រូវ improve ហើយវាជាបទពិសោធន៍មួយប្រាប់ខ្ញុំថា how to improve it and who involved ណាចាអរគុណច្រើន